តួចេតនាដែលជាតួបុណ្យនឹងឯងឲ្យកើតឡើងហើយញ៉ាំងវិញ្ញាណដែលសម្ពយុទ្ធជាមួយនឹងចេតនាហ្នឹងឲ្យទៅជាបុណ្យអញ្ចឹងដល់ទៅពេលយើងស្ដាប់យល់ទៅបុណ្យហ្នឹងវាអត់មែនសត្វទេវាជាកុសលវិញ្ញាណធាតុម្យ៉ាងប៉ុណ្ណឹងដែលអាស្រ័យរូបកាយនេះកើតឡើងទៅហ្នឹងហើយនឹងចេតនាដែលកំពុងធ្វើនឹងជាសេចក្តីល្អជាសេចក្តីជ្រះថ្លាបើសិនជាយើងភ្លេចខ្លួនទេយើងគិតថាយើងកំពុងធ្វើបុណ្យនឹងយើងកំពុងតែថ្វាយទានយើងកំពុងតែសមាទានសិលយើងកំពុងតែស្ដាប់ធម៌អាហ្នឹងភ្លេចខ្លួនសម្គាល់ចេតនាដែលជាតួបុណ្យក្នុងការកំពុងធ្វើដែលជាមុញ្ចនៈចេតនាហ្នឹងឯងថាយើងជាអ្នកលើកប្រគេនយើងជាអ្នកជ្រះថ្លាចឹងទៅហ្នឹងតែធាតុពិតនៅក្នុងខណៈនោះគឺតួចេតនាជាតួបុណ្យនឹងឯងកំពុងតែកើតឡើងហើយប្រគេនឬក៏ថ្វាយនៅទេយធម៌ដល់បដិគិហកៈហ្នឹងក្នុងពេលដែលធ្វើក្នុងពេលដែលស្ដាប់ធម៌អីហ្នឹងក៏ដូចគ្នាចឹងហ្នឹងហើយនឹងអបរចេតនាចេតនាដែលក្រោយធ្វើហើយក៏សន្សំនៅសេចក្តីជ្រះថ្លាក្នុងអំពើកម្មហ្នឹងអបរាបរចេតនាចេតនាទៅក្រោយក្រោយទៀតក៏សន្សំនៅសេចក្តីជ្រះថ្លាធ្វើឲ្យបុណ្យមួយនឹងឯងទៅជាឧបថោកថៈឧក្រិដ្ឋលើឧក្រិដ្ឋពីព្រោះវាពេញទៅដោយបុព្វចេតនាចេតនាមុនធ្វើត្រេះរិះពី3ថ្ងៃមុនចឹងទៅហើយនឹងកំពុងធ្វើក៏ជ្រះថ្លាធ្វើរួចហើយក៏តាមរលឹកជ្រះថ្លាតាមក្រោយហើយនឹងយូរយូរទៅទៀតក៏នៅតែតាមរលឹកឃើញបុណ្យដែលបានបំពេញហើយហ្នឹងចឹងទៅចេតនាទាំង4ហ្នឹងឯងបុព្វចេតនាមុញ្ចនចេតនាអបរចេតនាអបរាបរចេតនាហ្នឹងឯងធ្វើឲ្យបុណ្យមួយហ្នឹងទៅជាឧក្រិដ្ឋលើឧក្រិដ្ឋហ្នឹងដូច្នេះចឹងទៅយើងចាប់ផ្ដើមអាចយល់ធម៌នឹងបានថារូបមិនបានដឹងអ្វីទេណាមិនបានធ្វើទានមិនបានរក្សាសិលឬក៏មិនបានស្ដាប់ធម៌អីទេព្រោះរូបនឹងឯងជាធាតុមិនដឹងមើលគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទចេញចូលនៅក្នុងសាលាសតិប្បដ្ឋានយើងនេះចេញចូលរាល់ថ្ងៃហ្នឹងរូបដឹងឬក៏វិញ្ញាណដឹងវិញ្ញាណដឹងឃើញទេដើរចេញចូលប៉ុន្តែរូបដឹងឬអត់អត់ដឹងទេចេញទៅក្រៅក៏រូបអត់ដឹងសក់រោមកញ្ចក់មិញស្បែកដឹងទេពេលចេញក្រៅអត់ទេទទួលទានបាយទឹកនំចំណីអីរូបដឹងទេអត់ទេទេប៉ុន្តែដែលចេញចូលធ្វើកិច្ចការងារនៅក្នុងសាលាសតិប្បដ្ឋានហ្នឹងវាមានធម្មជាតិមួយយ៉ាងដទៃអំពីរូបដែលដឹងអារម្មណ៍ប៉ុន្តែតួវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងណាវាអត់មានសរីរៈរាងរូវសន្តានដូចរូបនេះទេឃើញទេ